សួស្តីនឹងជម្រាបសួរបងប្អូនអ្នកសិក្សារៀនភាសាអង់គ្លេសជាពិសេសគឺសិស្សដែលកំពុងតែស្វែងយល់ឬក៏រៀនសិក្សាចង់ដឹងអំពីភាសាអង់គ្លេសហើយថ្ងៃនេះខ្ញុំមានមេរៀនមួយទាក់ទងទៅនឹងការប្រើប្រាស់ any នេះខ្ញុំយកចំណុចមួយចំនួនដែលសិស្សមួយចំនួនក៏បានដឹងហើយក៏ជាមេរៀនមួយដ៏ល្អសម្រាប់ឲ្យបងប្អូនចេះដឹងអំពីការប្រើប្រាស់ any ដែរពីព្រោះយើងដឹងមកថា any ពេលខ្លះប្រើប្រយោគតែសំណួរនិងបដិសេធតែថ្ងៃនេះយើងនឹងយល់លើសពីនោះអាចជាប្រយោគបដិសេធផងហើយស្របផងហើយតើក្នុងការប្រើប្រាស់ស្របនឹងបរិបទបែបណាឥឡូវសូមតាមដានទស្សនាជាមួយខ្ញុំបន្តទៅទីមួយការប្រើប្រាស់ any ត្រង់ទីនេះគឺការប្រើប្រាស់ any ស្ថិតនៅក្នុង doubtful sentence បូកនឹង any ដែលនិយមប្រើថាណាមួយទោះបីប្រយោគនឹងស្របឬក៏សំណួរអីយ៉ាងណាក៏ដោយគឺយើងប្រើថាណាមួយយើងអត់ខ្វល់ថាវាជាបដិសេធឬក៏សំណួរអីទេយើងនៅទីនេះ doubtful sentence បូកនឹង any flap ស្មើក្នុងខ្មែរយើងថាណាមួយឧទាហរណ៍ថា I don't think that I have any chance to join international program with them ខ្ញុំគិតថាខ្ញុំមិនមានឱកាសណាមួយ any chance ប្រែថាឱកាសណាមួយដើម្បីចូលរួមនៅក្នុងកម្មវិធីអន្តរជាតិជាមួយពួកគេនោះទេ I wonder if you have any communication skill to solve these problems យើងមានន័យថាខ្ញុំឆ្ងល់ថាតើអ្នកមានជំនាញទំនាក់ទំនងណាមួយដើម្បីដោះស្រាយបញ្ហាណាមួយដែរទេនិយាយកន្លែងហ្នឹងវាស្របទេតែយើងប្រើថាណាមួយបានដោយសារមានតែការ doubtful sentence ទី3គឺ do you have any more soup I'm afraid there isn't any left តើអ្នកមាននៅសឡស៊ូបសឡបន្ថែមទៀតណាមួយទៅទេខ្ញុំខ្លាចថាវាអត់មានសម្លណាមួយទៀតឯនោះសោះជានៅត្រង់នេះការណាបប្រយោគខាងដើមជា doubtful sentence មានន័យថាបញ្ជាក់ពីសេចក្តីសង្ស័យបូកនឹង any ពេលនោះ any យើងប្រែថាណាមួយចំណុចទី2 any ប្រែថាណាមួយឬក៏មួយចំនួននៅពេលដែលយើងប្រើជាមួយនឹង conditional sentence conditional sentence គឺប្រយោគទាំងឡាយណាដែលចាប់ផ្ដើមដោយ if ណាប្រើ if អញ្ចឹងការណា any ប្រើបែបជាមួយនឹង conditional sentence បែបហ្នឹងយើងប្រើថាណាមួយឬក៏មួយចំនួនឧទាហរណ៍ if you have any doubt let me know ឃើញទេយើង if ឯងបើសិនបើអ្នកមានបើសិនបើអ្នកមាននៅសេចក្តីសង្ស័យណាមួយសូមឲ្យខ្ញុំដឹងផងជាងកន្លែងនេះជា if ណាជា if អញ្ចឹងមានន័យថាវាជា conditional sentence conditional sentence ប្រើជាមួយ any បែបហ្នឹងយើងប្រើថាណាមួយឬក៏មួយចំនួនអូខេ I would try my best to do it if I had any chance អញ្ចឹងគេបញ្ជាក់ថាបើសិននេះ any នេះមាន if តែខ្ញុំនឹងព្យាយាមអស់ពីសមត្ថភាពដើម្បីធ្វើវាបើសិនបើខ្ញុំមានឱកាសណាមួយអូខេជាងកន្លែងនេះយើងប្រែថាណាមួយឬក៏មួយចំនួន I will buy it if I have any money អូខេខ្ញុំនឹងទិញវាបើសិនបើខ្ញុំមានលុយជាងចំណុចនេះបើសិនជា any ប្រើជាមួយនឹង conditional sentence ឬយកលក្ខខណ្ឌបែបនេះយើងប្រែថាណាមួយឬក៏មួយចំនួនចំណុចទី3គឺ any ប្រើជាមួយនឹងប្រយោគស្របណា any បូកនឹង affirmative sentence for emphatic use យើងប្រែថាសម្រាប់ការសង្កត់បញ្ជាក់នៅសេចក្តីឲ្យកាន់តែច្បាស់ឡើងយើងប្រែថាណាមួយក៏ណាមួយក៏ដោយឬណាក៏ដោយឧទាហរណ៍ថា do it any way you like ធ្វើតាមវិធីណាមួយក៏ដោយដែលអ្នកចូលចិត្តអូខេ anyway យើងប្រែថាវិធីណាមួយក៏ដោយដែលអ្នកចូលចិត្ត any human being gets suffering នេះ suffering ឡើយនេះមានសេចក្តីទុក្ខតាមមនុស្សណាមួយក៏ដោយសុទ្ធតែមាននៅសេចក្តីទុក្ខយើង get suffering ជាង any human being យើងថាមនុស្សណាមួយក៏ដោយ I believe that any religion teaches what is good and bad but the depth of the truth is different ខ្ញុំជឿជាក់ថាសាសនាណាមួយក៏ដោយបង្ហាត់អ្វីដែលល្អនិងអ្វីដែលអាក្រក់ក៏ប៉ុន្តែជំរឿនៃសច្ចធម៌មិនដូចគ្នាទេ is different ជាង any religion ឡើយនេះយើងប្រែថាសាសនាណាមួយក៏ដោយសាសនាណាក៏ដោយក៏បានដែរណាអូខេអញ្ចឹងចំណុចទី3នេះបើសិន any ប្រើជាមួយ affirmative sentence យើងប្រែថាណាក៏ដោយណាមួយក៏ដោយគេប្រើប្រាស់សម្រាប់បញ្ជាក់ឬក៏សង្កត់មួយសេចក្តីចំណុចមួយទៀត anything នេះយើងសេយកនេះណាបូកនឹង but ដែលប្រើថា not at all ឬក៏ definitely not
not at all បើយើងប្រែថាមិនទាល់តែសោះឬក៏មិន definitely not ពិតជាមិនមែនទេពិតជាមិនមែនទេជាងន័យវាជាបដិសេធអូខេជាងមើលថាតើមានន័យស្ដីបែបម៉េចជាងឧទាហរណ៍ថា this car is anything but secure យើងថាមិនទាល់តែសោះយើងប្រែមកហើយតែមិនទាល់តែសោះមានន័យថាមិនពិតជាមិនមែនទេគឺថាឡាននេះពិតជាមិនមាននៅសុវត្ថិភាពថតតែសោះអូខេ this problem is anything but easy គឺថាបញ្ហានេះគឺមិនងាយស្រួលទាល់តែមិនងាយស្រួលទាល់តែសោះអូខេ the head is anything but cheap គេថាមួកនេះគឺមិនថ្លៃមិន cheap នឹងថោកមិនថោកទាល់តែសោះអូខេគេវាអត់ថោកមានន័យថាវាថ្លៃតែម្ដងអញ្ចឹងកាលណា anything បូកមួយនឹង but យើងប្រែថា not at all ឬក៏ definitely not មានន័យថាមិនទាល់តែសោះឬក៏ប្រកាសជាមិនណាប្រកាសជាមិនយើងអាចប្រែដូចនេះបានដែរចំណុចមួយទៀតគឺ without បូកនឹង any ដែលយើងប្រែថា with no ដោយគ្មានយើងអាចប្រែថាដោយគ្មានណាមួយក៏បានឬក៏ដោយគ្មានទេក៏បានដែរឧទាហរណ៍ថា she can teach English without any difficulties តែគេនាងអាចបង្ហាត់ភាសាអង់គ្លេសដោយគ្មានភាពលំបាកឬក៏ដោយគ្មានភាពលំបាកណាមួយទាល់តែសោះណានោះទេក៏បានដែរ They have gone 2 days without any food អូខេពួកគេទៅចេញទៅ2ថ្ងៃហើយដោយមិនមានអាហារណាមួយទេឬក៏ដោយគ្មានអាហារទាល់តែសោះក៏បានដែរ She has got sick 1 week without any help ចឹងមានន័យថានាងឈឺពី1សប្តាហ៍ហើយដោយគ្មានជំនួយណាមួយទេចឹង without បូកនឹង any ស្មើនឹង with no ខ្ញុំប្រែថាដោយគ្មានចុចណាមួយក៏បានឬក៏ដោយគ្មានធម្មតាក៏បានដែរចំណុចមួយទៀតនេះគឺ hardly បូកនឹង any plus not ដែលយើងប្រែអង់គ្លេសគេហៅ almost not សឹងនឹងគ្មានឬស្ទើរតែមិនណាសឹងនឹងគ្មានឬស្ទើរតែមិនឥឡូវយើងមើលឧទាហរណ៍ there was hardly any food left after we arrived there អូខេយើងថានេះ hardly any នេះគេថាសឹងនឹងគ្មានអាហារយើងមើលកន្លែងនេះ any food យើងថាសឹងតែគ្មានអាហារតែដល់ទេក្រោយពីយើងទៅដល់ទីនោះអូខេទី2គេថា there was hardly any assistance from foreign countries គេថាសឹងនឹងគ្មានជំនួយមកអំពីប្រទេសក្រៅនោះទេសឹងតែគ្មានជំនួយមកពីប្រទេសក្រៅនោះទេ There were hardly any items you wanted អូខេគេប្រែថាសឹងនឹងគ្មានវត្ថុណាមួយដែលអ្នកត្រូវការទេដែលអ្នកចង់បានទេចំណុចនេះ hardly any បូក now យើងប្រែសឹងនឹងគ្មានឬក៏ស្ទើរតែមិនមួយទៀតនេះគឺ not plus ចុចបូកនឹង any បូកនឹង adjective ឬ adverb យើងប្រែថា any កន្លែងនេះ at all មានករណីប្រែច្រើនយ៉ាងណាមួយជាងនេះក្នុងកម្រិតណាមួយឬខ្លះដែរឧទាហរណ៍ថា he wasn't any good at speaking ណា any good បូកនឹង adjective ជាមួយ any វាបដិសេធ not នេះមក any ឡើយនេះគឺនេះជា adjective គឺថាគាត់មិនពូកែខាងនិយាយទេណាគាត់មិនពូកែខាងនិយាយទាល់តែសោះ okay is your father not feeling any better យើងឃើញ not បូកនឹង any ហើយ better okay adjective ទៀតហើយឡើយនេះគឺថាតើម្ដាយsorry តើឪពុករបស់អ្នកមិនមានអារម្មណ៍គ្រុនបើខ្លះដែរទេឃើញមិនមានអារម្មណ៍ធូរស្រាលខ្លះដែរទេឬក៏តើឪពុករបស់អ្នកមិនមានអារម្មណ៍ធូរស្រាលជាងនេះដែរទេអូខេយើងអាចប្រែជាងបានដែរអញ្ចឹងយើងគ្រាន់តែ not បូកនឹង adjective ឡើយនេះបូកនឹង any បូក feeling sorry not បូកនឹង feeling ឡើយនេះជាកិរិយាសព្ទទេបូកនឹង any បូកនឹង adjective ឡើយនេះណាចំណុចទី3 I can run any faster any faster ឡើយនេះដាក់ទៅជា adverb faster ដោយសារនេះខ្ញុំមិនអាចរត់ជាងខាងនេះតំណាងឲ្យ not I cannot ឬ can't ខ្ញុំមិនអាចរត់ឲ្យលឿនបានជាងនេះទេអញ្ចឹងកន្លែងចំណុចមួយនេះកាលណា not បូកនឹង any adjective យើងប្រែណាមួយជាងនេះឬក្នុងកម្រិតណាមួយខ្លះដែរឧទាហរណ៍យើងប្រែមកខ្ញុំមិនអាចរត់ឲ្យលឿនជាងនេះបានទេខ្ញុំមិនអាចរត់ជាងនេះបានទេអូខេយើងអរគុណច្រើនសម្រាប់ការតាមដានហើយខ្ញុំសង្ឃឹមថាមេរៀន AD នេះគឺជាមេរៀនមួយសម្រាប់បងប្អូនដូចជាអ្នកដែលកំពុងចង់យល់ដឹងអំពីការសិក្សាភាសាអង់គ្លេសហ្នឹងឲ្យយល់អំពីកម្រិតនៃការប្រើប្រាស់
ហើយនឹងខាត់ពេលបកប្រែនៃពាក្យ any ហើយសង្ឃឹមថាជាមេរៀនមួយដ៏ល្អសម្រាប់បងប្អូនហើយនឹងជួបខ្ញុំម្ដងទៀតនៅពេលក្រោយទៀតសូមអរគុណច្រើនសម្រាប់ការតាមដានហើយទស្សនាបងប្អូនជួបគ្នានៅពេលក្រោយទៀតអរគុណច្រើនជម្រាបលា